កលិកក្រុមហ៊ុន Srabia Tiger ចោះជួយលៀបថ្នាំសាលាបឋមសិក្សាបោះអង្កាញ់កាលពីថ្ងៃទី26ខែកញ្ញាកន្លងទៅថ្មីថ្មីនេះបុគ្គលិកក្រុមហ៊ុន Srabia Tiger បានចោះជួយលៀបថ្នាំសាលាបឋមសិក្សាបោះអង្កាញ់ដែលមានទីតាំងស្ថិតនៅក្នុងភូមិបោះអង្កាញ់សង្កាត់ព្រែកឯងខណ្ឌច្បារអំពៅក្រោមការដឹកនាំរបស់លោក Roland Bala អគ្គនាយកក្រុមហ៊ុននឹងមានការចូលរួមជាអធិបតីដោយលោកអ៊ុយផានមេភូមិបោះអង្គុញបោះអង្កាញ់លោកអុកធឿនហននាយករងព្រមទាំងលោកគ្រូអ្នកគ្រូនៃសាលាបឋមសិក្សាបោះអង្កាញ់ជាច្រើនរូបទៀតនៅក្នុងឱកាសនោះគឺលោក Roland Bala បានមានប្រសាសន៍ថាសាលារៀនមានសារៈសំខាន់ណាស់ពីព្រោះការអប់រំល្អនឹងផ្ដល់មូលដ្ឋានគ្រឹះដ៏ល្អសម្រាប់អនាគតរបស់សិស្សានុសិស្សយើងថាលោកថាយើងមានសេចក្តីរីករាយដែលបច្ចុប្បន្នបុគ្គលិកជាន់ខ្ពស់របស់ក្រុមហ៊ុន Srabia Tiger ភាគច្រើនមានជាជនជាតិខ្មែរទាំងនេះវាអាចកើតឡើងដោយសារតែការទទួលបាននូវការអប់រំដ៏ល្អការខិតខំប្រឹងប្រែងនិងការពេញចិត្តធ្វើអ្វីដែលប្រសើរជាងមុនលោកបានបន្ថែមទៀតថាឆ្នាំនេះក្រុមហ៊ុន Srabia Tiger បានកសាងរបងព័ទ្ធជុំវិញសាលារៀនហើយដល់ថ្ងៃនេះបុគ្គលិកយើងទាំងអស់គ្នាបានមកជួយលៀបថ្នាំអាគារសាលារៀនមួយខ្នងនេះបន្ថែមទៀតលោកសង្ឃឹមថាជាមួយនឹងអាគារស្អាតនិងគ្រឿងបរិក្ខារល្អប្រសើរជាងមុនអាណាព្យាបាលកាន់តែច្រើននឹងបញ្ជូនបុត្រធីតាមកសាលារៀនដើម្បីឲ្យពួកគេមានឱកាសទទួលបានអនាគតកាន់តែល្អប្រសើរជាមួយគ្នានោះដែរលោកអុកធឿនហននាយករងសាលាបឋមសិក្សាបោះអង្កាញ់បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកអគ្គនាយកក្រុមហ៊ុនព្រមទាំងសហការីទាំងអស់ដែលបានចំណាយថវិការួមទាំងកម្លាំងចិត្តជួយដល់សាលាឲ្យមានការរីកចម្រើនហើយសង្ឃឹមថាលោកអគ្គនាយកក្រុមហ៊ុនព្រមទាំងសហការីនឹងបន្តជួយឧបត្ថម្ភនៅហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតគូរំលឹកផងដែរថាក្រុមហ៊ុន Srabia Tiger តែងតែចូលរួមសកម្មភាពនានាក្នុងការអភិវឌ្ឍសហគមន៍និងផ្តល់ការយកចិត្តទុកដាក់ជាពិសេសលើការប្រព្រឹត្តខ្លួនជាសហគ្រាសមួយដែលមានស្មារតីទទួលខុសត្រូវខ្ពស់ចំពោះសង្គមជាតិ